បាទអរគុណបងប្រុសដែលគាត់ស្ងាត់ស្ងាត់គាត់យកមកឲ្យរៀបឲ្យហ្មងណាអត់បានតាក់ទងអីមុនទេគាត់ថាគាត់តាមមើលយូរហើយអញ្ចឹងគាត់យក motor គាត់3សេះ3សេះនេះ220តែធំ motor គាត់យកមកឲ្យរៀបអញ្ចឹងមួយរយៈនេះមាន motor មកទឹកច្រើនបងបងអញ្ចឹងបងបងប្រើមកទឹកក៏ចំណេញដែរយើងអាចយកក្បាលថ្មីបានខ្លាំងដូចគ្នាបងអញ្ចឹងបើយើងប្រើ motor មកទឹកក៏បានប្រើ motor ថ្មីក៏លយបងបងអញ្ចឹងយើងរៀបក្បាលបំប៉ុណ្ណេះ3សេះឡើងបងបងអញ្ចឹងអរគុណគាត់មែនតើគាត់យកមកដាក់ឲ្យគាត់ទៅវិញហើយអញ្ចឹងវិញហើយគាត់មកយកវិញអញ្ចឹងយើងរៀបបានប៉ុណ្ណេះហើយនឹងរៀបទៅយករៀបអីឲ្យគាត់ទៀតបាញ់ទឹកបានហើយបងបងអញ្ចឹងប្រភេទនេះ auto បងបង motor 3សេះក្បាល150បាតអញ្ចឹងគាត់ពេញកម្លាំងហើយបាន150បាតហើយយើងរៀបយើងមានតម្រងមានអីវាស្អាតអញ្ចឹងបងបងអត់ចូលកតិកទីអីទេអញ្ចឹងដល់ពេលដែលវាចូលហើយវាចូលជាប់តម្រងយើងគ្រាន់តែមួលវាចេញមកសម្អាតវាមកបានហើយបងបងអញ្ចឹងយើងរៀបមកសេតអញ្ចេះកង់អីយើងមានកង់ស្រួលមួយផ្លាស់ទីបងបងអញ្ចឹងអេមអេមែនអរគុណបងប្រុសអរគុណច្រើនដែលទុកចិត្ត បងទុកណាទៀត លើមាត់ បើមកត្រង់លឿន។